ថ្នាក់ដឹកនាំមន្ទីរព័ត៌មានខេត្តសៀមរាបជំរុញដល់មន្ត្រីអនុវត្តការងារបែបរដ្ឋបាលទំនើបកម្មពង្រឹងការងារស្នូលឲ្យបានល្អប្រសើរប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលគណៈឱកាសដឹកនាំកិច្ចប្រជុំបូកសរុបលទ្ធផលការងារប្រចាំខែសីហានិងលើកទិសដៅការងារអនុវត្តបន្តរបស់មន្ទីរនារសៀលថ្ងៃទី19ខែសីហាឆ្នាំ2026នេះលោកយឿនច័ន្ទអនុប្រធានមន្ទីរព័ត៌មានខេត្តទទួលបន្ទុកការងាររួមបានជំរុញនិងលើកទឹកចិត្តដល់មន្ត្រីទាំងអស់ត្រូវបន្តអនុវត្តការងារបែបរដ្ឋបាលទំនើបកម្មតាមរយៈការអនុវត្តកិច្ចការងារប្រកបដោយបច្ចេកវិទ្យា Digital និងបច្ចេកទេសជាពិសេសបន្តអនុវត្តការងារស្នូលឲ្យបានល្អប្រសើរប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលខ្ពស់រួមនឹងការងារសាធារណមតិលោកយឿនច័ន្ទបានបង្ហាញថាក្នុងខែសីហាកន្លងទៅនេះមន្ត្រីយើងបានចុះយកព័ត៌មាននិងចុះផលិតមាតិកាបានចំនួន505លើកប្រៀបធៀបខែកក្កដាមានការកើនឡើង89លើកស្មើនឹងជាង 17.62% ជាមួយគ្នានេះយើងបានផលិតព័ត៌មានចំនួន1805អត្ថបទផលិតកម្មវិធីបានចំនួន65លើកនិងការងារផ្សព្វផ្សាយបានចំនួន13373លើកលទ្ធផលនេះគឺមានចំនួនកើនឡើងទាំងអស់បើធៀបនឹងខែកក្កដាដែលលទ្ធផលនេះលោកបានថ្លែងការកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះការខិតខំរបស់មន្ត្រីទាំងអស់ដែលឈលលើស្មារតីរួមក្រោមការសហការនិងទំនាក់ទំនងល្អលោកអនុប្រធានមន្ទីរមានប្រសាសន៍ថាទោះជាយ៉ាងណាក៏ដោយយើងនៅមានចំណុចខ្វះខាតមួយចំនួនដែលទាមទារឲ្យថ្នាក់ដឹកនាំនិងមន្ត្រីទាំងអស់ត្រូវយកចិត្តទុកដាក់ក្នុងការអនុវត្តទូនីតិភារកិច្ចដោយត្រូវមានទំនួលខុសត្រូវឲ្យបានច្បាស់លាស់លើការងាររបស់ខ្លួនហើយត្រូវបន្តអនុវត្តគោលការណ៍អ្នកចេះខ្លាំងបង្រៀនអ្នកចេះតិចអ្នកចេះតិចបង្រៀនអ្នកមិនទាន់ចេះសោះជាមួយគ្នានេះបានណែនាំដល់មន្ត្រីទាំងអស់ត្រូវបន្តពង្រឹងសមត្ថភាពបន្ថែមទៀតដើម្បីឈោងចាប់យកឱកាសក្លាយជាមន្ត្រីកិច្ចព្រមព្រៀងនាពេលខាងមុខ